បាទអឺសូមជម្រាបសួរបងប្អូនអឺខ្ញុំអត់ទៅបានបរៀនមួយរយៈនេះផ្ដាសាយហើយមកបរៀនប៉ុន្តែមុនចូលដល់មេរៀនសូមអភ័យទោសណាបងប្អូនខ្ញុំមានកំហុសការពីម្សិលមិញបោះវីដេអូមួយណាបរៀនដែលកូនខ្ញុំអានខ្ញុំបានទៅសេទៅអត់បានមើលខុសសរសេរអាពាក្យ classroom បងប្អូនណាម្នេះទីទីកាមេរ៉ាទីกับ classroom តែពិតគេសរសេរចេះហើយខ្ញុំទៅសរសេរដាក់សញ្ញាត្រេ hyphen ហ្នឹងដាក់រយកគ្នាតែពិតគេត្រូវសរសេរចឹងទេហើយខ្ញុំបានសរសេរខុសរួចហើយផុសចេញតាមវីដេអូបាទហើយសូមអធ្យាស្រ័យណាសូមជួយកែបងប្អូនណាOK ឥឡូវគុណដំណាមើលក្រាខៀនហើយបាននឹងបរៀនណាឡមកណាណាកូនបានអានហើយនឹងរៀនច្រើនចេះច្រើនពាក្យដែរណាអញ្ចឹងតាកតងនឹងការរៀនស្រៈសញ្ញាសំឡេងអាននេះណាបាននឹងនាំកូនឯងមកមើលនេះណាទៅនេះមើលពាក្យអញ្ចឹងអាពាក្យនេះអានថា sky អញ្ចឹងហេតុអីបានហេតុអីបានអានថា sky យើងចេះឲ្យខ្លះយើងត្រូវមើលកន្លែងនេះនេះត្រូវមើលតាមស្រៈនេះណាវាមានស្រៈ រកអេសទៅ មើលស្រៈ អក្សរស អឺស្រៈធម្មតាអញ្ចឹងមកហើយអានេះស្រៈផ្សំលាយគ្នាអញ្ចឹងណាអញ្ចឹងឥឡូវ sky មិនបានថា sky ឥឡូវយើងមើលណាទាំងអស់គ្នាមើលណាអានេះគឺ S យ៉ាដល់ S S នេះស្មើអក្សរអីគេ ស អឺស្មើនឹងស ជើងក អូខេនឹងស្មើនឹងកគោអញ្ចឹង បាទអញ្ចឹងអញ្ចឹង សជើងកស្មើនឹងសជើងកអញ្ចឹង ស្ករ ស្កហើយដាក់ស្រៈអីអានេះ Y នេះចេញជា I នេះ I គឺស្រៈផ្សំនេះមកនេះ ស្កា មើលណាមើលណា ស្កា អញ្ចឹងគេអានថា sky sky ណាពាក្យវាជានាមណាប្រែថាម៉េចមេឃអញ្ចឹងគេរៀនអញ្ចឹងណាបងប្អូនណាអញ្ចឹងពេលណារៀនខ្លួនឯងចេះអាខាងលើនេះហើយបើកមើលវចនាក្រមគឺយើងអាចដឹងយល់ទេយើងអាចដឹងថាអានមិនយើងអាចសម្រេចចិត្តខ្លួនឯងបានថាពាក្យនេះអានចេះណាក្រោយពីចេះអាននឹងហើយយើងរៀនចេះវេយ្យាករណ៍តិចតួចទៅនាមគុណនាមកិរិយាសព្ទអីការប្រើប្រាស់គឺយើងអាចនិយាយបានហើយយល់ណាOK អញ្ចឹង sky ប្រែចេះណាប្រែតែមេឃទៅមកឥឡូវសុំតនេះទៀតពាក្យខាងក្រោមអឺសពោរបស់អត់សាមញ្ញរៀនអី the age is bad ចា បាទ អឺចាឥឡូវយើងចេះពាក្យ bad នេះមិនអានថា bad ទៀតណា យើងរៀន ឥឡូវមិនថា bad សុំទោសនេះសញ្ញាសំឡេងអានយើងយើងមក B ស្មើស្អីគេកូន B ស្មើនឹង បបូ បបូ ហើយទៀតអាអា A នេះអានេះបណាអា A នេះស្មើនឹងស្រៈ E នេះណានេះ បែ បដាក់ស្រៈ E បែ បែអក្សរ D នេះស្មើនឹងដដដូអញ្ចឹងអាណាអញ្ចឹងចេះមកអញ្ចឹងវាស្មើនឹងបដាក់ស្រៈ E បែដដដល់ណាអញ្ចឹងអឺ បែ យើងអានថា bad អញ្ចឹងណាអានវែងអានមានន័យថា bad អាមួយទៀត bad ខុសគ្នាណា bad អញ្ចឹង តបែ អានេះជាគុណនាមហាក់ពាក្យរបស់វាសំទោស adjective ណាគឺសេកាត់ចេះដាក់ពាក្យរបស់វា adjective គេថាអាក្រក់ទៀត OK ឥឡូវចេះពាក្យខាងក្រោមទៀតណាខាងក្រោមខាងក្រោមគឺពាក្យអី train ចេះមិនបានអានថា train ណាឥឡូវយើងមើលអក្សរ T នេះស្មើអក្សរអីគេកូន តត តតូ តតូ អឺដាក់អក្សរអនេះស្មើអីសសរោ សរោចឹងត្រត្រអេត្រេ ស្មើនឹងអានេះត តជើងរោ ឥឡូវយើងដាក់តទៅស្រួលណាយកតតទៅឥឡូវយើងយកតអីណាតជើងរោអនេះជើងរោយ៉ាទៀតអាពី AI នេះក្នុងសំឡេងវាលឺ A អញ្ចឹង A គឺ ត្រេ អឺនេះនេះនេះស្នាក់សំមើលខាងលើនេះនេះ A ស្មើនឹង A អញ្ចឹងយើងបាន ត្រេ T ស្មើនឹងតអស្មើជើងរោអា A នេះស្មើនឹងស្រៈ A ហើយទៀតមាននេះ N N ស្មើស្អីគេ N no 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 អញ្ចឹងយើងស្មើនឹង train អញ្ចឹងយើងអានថា train train ណា train តែពិតវាមានថ្នាក់ពាក្យវាពីរណាប៉ុន្តែគោលដែលចេះតែមួយសិនហ្នឹងអញ្ចឹងថ្នាក់ពាក្យវាជានាមប្រែថារថភ្លើងអញ្ចឹងណា បាទ អញ្ចឹងរៀនយូរចេះហើយ OK ឥឡូវចូលពាក្យមួយទៀតណាពាក្យខាងក្រោម OK ពាក្យខាងក្រោមអាហ្នឹងអានថាម៉េច cup cup អញ្ចឹងអក្សរ C ពេលណាមើលនៅក្នុងវេយ្យាករណ៍វាស្មើនឹងសំឡេង K K អក្សរ K នេះស្មើនឹងខខូស្មើនឹងខខូសំឡេងវាណាអានេះស្មើនឹងខឬខូអញ្ចឹង K K នេះមើលក្នុងវេយ្យាករណ៍វាសេចេះណាចេញស្មើនឹង C នេះស្មើនឹងខ OK នេះហើយស្មើអក្សរខ្មែរខឬខទៅមកដាក់ស្រៈអីស្រៈមួកកាប់ឯកូនស្រៈអី អឺស្រៈ អអា អអា ត្រូវចេះនេះទៀតណាបងប្អូនត្រូវចេះនេះជ្រៅអ៊ីអ៊ីអេអេអាអាអឺអឺអ៊ូអ៊ូអអត្រូវចេះនេះទៀតត្រូវចេះស័ក្តិសមនេះទៀតនេះ A O I O O E E អអ អ៊ី អអ៊ូយ៉ាងណាវាត្រូវចេះអានោះទៀតណា អ៊ូ អញ្ចឹងឥឡូវយើងមាន K ស្មើខណាអក្សរ C នេះកាលណាមើលក្នុងវេយ្យាករណ៍វាគេសេជា K ចេះទៅមកដាក់ស្រៈនេះអអញ្ចឹងដាក់ខដាក់ស្រៈ ខា ខាណាអានេះស្រៈអឬសំលេងសកត់ណាដល់ពេលអឺ P នេះមកនឹងយើងយកបចុះណាបផពោទេប៉ុន្តែយើងយកលេងសរសេរជាខ្មែរយើងត្រូវខត្រូវស្រៈអសកត់ណាយកខាប់អានតែខាប់យល់ទេ អឺសភីនេះភីនេះមកសបយើងសេតាមជំនាញខ្មែរយើងយកបចុះទៅប្រកបពោះយើងមិនដែលសេអសអសស្រអាខដាក់ស្អាដល់ពោឬក៏ពោទេចុះយើងសេនឹងបអញ្ចឹងយើងហៅថាខាប់ ពេ ខាប់ប្រែថាម៉េច ពោពេ ពេង OK ពុតពេងតូចតូចណាពេងយើងពេង ដាក់ អកោណាខ្មែរខ្មែរថាពេងអកោ OK ពេងសតុះដៃផងអឺពេងអើឥឡូវពាក្យខាងក្រោមណាពាក្យខាងក្រោមនេះខ្ញុំមានកំហុសតែមែនដែលខ្ញុំបានប្រាប់នេះគឺពាក្យនេះប្រាប់ថា ខ្លះ ថ្នាក់ថ្នាក់រៀនអញ្ចឹងគេអត់សរសេរដកឃ្លាទេខ្ញុំអត់បានសុំទោសហ៎សរសេរចោលហើយភ្លេចមើលអញ្ចឹងពាក្យនេះអានថា classroom ប្រែថាថ្នាក់រៀនអញ្ចឹងគេសរសេរថាម៉េចយ៉ាអក្សរ C នេះម្ដងទៀតនេះស្មើចេះវិញណាទៅគណៈសេក្នុងវេយ្យាករណ៍គឺស្មើ K អក្សរ L ស្មើនឹងអក្សរខ្មែរគឺឡូណាឡូឡអញ្ចឹងខជាងឡូអញ្ចឹងណាតែអក្សរ L យ៉ា ខ ទៅដល់មកអក្សរ A នេះឮស្រៈ A A អអអាអញ្ចឹងវាទៅជា ខ្លា នេះអអាទៅជាខ្លាអាខ្លា ខ្លា អក្សរ S2 នេះវាទៅជាដូចយើងសសបន្តអញ្ចឹង class អញ្ចឹងឯង class យល់ទេ ខ្លះ class ខ្លះ ទៅទៀតអក្សរ room អឺអានេះអក្សរ O ស្មើអក្សរ ររខ្មែរអឺទៅមកអា O2 នេះស្មើនឹងឧនេះអឺនេះស្មើឧណានេះឧឧឧទៅទៀតអក្សរ M ស្មើអក្សរម៉ូ ម៉ូម៉ យ៉ាអានថា classroom ណា classroom លេខលេខធ្ងន់សកត់ណា classroom room យល់ទេអញ្ចឹង classroom ឃើញទេ classroom ណាពាក្យជានាមប្រែថាថ្នាក់រៀនយល់ទេថ្នាក់រៀនឬក៏បន្ទប់រៀនណា OK អញ្ចឹងវីដេអូនេះរៀងយូរបន្តិចប៉ុន្តែណាខ្ញុំសង្ឃឹមថាបងប្អូនអាចយល់ណាហើយសង្ឃឹមថាវីដេអូនេះនឹងមានប្រយោជន៍សម្រាប់បងប្អូនកូនក្មួយណាឬក៏បងប្អូនធំធំដែលមិនទាន់ចេះអង់គ្លេសឬណាអាចតាមដានណាចេះតិចតួចព្រោះអានេះជាការចែករំលែករបស់ខ្ញុំទេអឺអត់មែនជាអ្នកជីពប្រមាណទេតែថាធ្លាប់ឆ្លងកាត់រៀនសូត្រអញ្ចឹងខ្ញុំចំណាយពេលវេលាជាមួយកូនខ្ញុំហើយខ្ញុំបង្កើតជាវីដេអូនេះដើម្បីឲ្យដើម្បីឲ្យបានជាប្រយោជន៍ដល់បងប្អូនអញ្ចឹងខុសត្រូវកន្លែងណាសូមអធ្យាស្រ័យណាសូមអរគុណណាអរគុណជម្រាបលាសុខសប្បាយ។